លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍ 2រោចខែមិថុនឆ្នាំចូលតោសៈពុទ្ធសករាជ 2066ព្រះមហាធម្មាលង្ការោចន្ទសុជនព្រះគ្រូចន្ទិកាវរប្រសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យដោយសេចក្តីនឹករលឹកនិងក្តីបារម្ភចំពោះព្រះអង្គគ្រូមានព្រះសង្ឃនិងពុទ្ធបរិស័ទជាច្រើនតាមបណ្ដាខេត្តនានាមកសួរសុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះរួមមានព្រះដេចគុណច័ន្ទវិសាលនិងពុទ្ធបរិស័ទខេត្តព្រៃវែ
នៅក្នុងក្រុងសរៃសុផាន់ចំនួន3ក្រុមពុទ្ធបរិស័ទនៅខេត្តកំពង់ធំនិងពុទ្ធបរិស័ទនៅស្រុកមង្គលបុរីបាននិមន្តនឹងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូនិងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទគ្រប់រូបអាចអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណ្ដេប្រ
ដែលបានជួយសង្គ្រោះជីវិតខ្ញុំសូមជួបប្រទះនឹងពុទ្ធពោបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអាខានឡើយសូមអរព្រគុណនិងសូមអរគុណ